តោះឥឡូវយើងតវីដេអូទៀតថាតើព្រះយេស៊ូវទ្រង់ជាអ្នកណាវីដេអូនេះនិយាយអំពីឋានៈរបស់ព្រះយេស៊ូវជាព្រះគ្រីស្ទចឹងឋានៈរបស់ព្រះយេស៊ូវនៅក្នុងព្រះគម្ពីរសញ្ញាថ្មីគឺព្រះគ្រីស្ទដែលលេចឡើង531ដងព្រះគម្ពីរសញ្ញាថ្មីបានប្រើឋានៈនេះជាញឹកញាប់ដែលមានមនុស្សជាច្រើនគិតថាព្រះគ្រីស្ទគឺជាផ្នែកនៃព្រះនាមរបស់ទ្រង់ប៉ុន្តែព្រះយេស៊ូវគឺជាព្រះនាមរបស់ទ្រង់ហើយព្រះគ្រីស្ទគឺជាឋានៈរបស់ទ្រង់ពាក្យព្រះគ្រីស្ទគឺជាភាសាក្រិកដែលស្មើនឹងពាក្យហេប្រឺថាព្រះមេស៊ីដែលមានន័យថាអង្គដែលត្រូវបានចាក់ប្រេងតាំងពាក្យព្រះគ្រីស្ទបញ្ជាក់អំពីសេចក្តីពិតដែលថាព្រះយេស៊ូវត្រូវព្រះចាក់ប្រេងតាំងសម្រាប់ដំណែងនិងកាតព្វកិច្ចរបស់ទ្រង់ពេលដំបូងក្នុងបេសកកាលរបស់ព្រះយេស៊ូវមនុស្សខ្លះបានជឿថាទ្រង់គឺជាព្រះមេស៊ីពួកសិស្សរបស់ទ្រង់បានមើលឃើញឋានៈនេះរួចហើយរ៉ូមជំពូកយ៉ូហានជំពូក1ខ41ប៉ុន្តែពួកគេបានយល់ខុសអំពីព្រះមេស៊ីពួកគេបានកំពុងរង់ចាំនរណាម្នាក់ដែលនឹងមករំដោះពួកគេចេញពីចក្រក្រភពរ៉ូមប៉ុន្តែព្រះយេស៊ូវបានពន្យល់ថាតួនាទីរបស់ទ្រង់ក្នុងឋានៈជាព្រះគ្រីស្ទគឺដើម្បីនាំនគរព្រះមកប៉ុន្តែទ្រង់មិនមានបន្ទូលអំពីសេចក្តីលម្អិតថាទ្រង់កំពុងនាំនគរព្រះមកដោយរបៀបណានោះទេតែនោះទេដែលនេះផ្ទុយនឹងទស្សនៈរបស់ពួកសាសន៍នៅពេលព្រះយេស៊ូវមិនធ្វើតាមទស្សនៈរបស់ពួកគេអំពីព្រះមេស៊ីនោះមនុស្សចាប់ផ្ដើមឆ្ងល់ថាទ្រង់ជានរណានៅពេលព្រះយេស៊ូវបានសួរពួកសិស្សរបស់ទ្រង់ថាបណ្ដាជនគិតថាទ្រង់ជាអ្នកណានោះពួកគេបានឆ្លើយថាអ្នកខ្លះថាយ៉ូហានបាបទីសអ្នកខ្លះថាអេលីយ៉ាហើយខ្លះថាយេរេមៀឬហោរាណាមួយឬហោរាណាមួយម៉ាថាយជំពូក16ខ13ដល់ខ14បន្ទាប់មកព្រះយេស៊ូវសួរពួកគេថាតើអ្នករកគ្នាគិតថាខ្ញុំជានរណាស៊ីម៉ូនពេត្រុសបានឆ្លើយថាទ្រង់ជាព្រះគ្រីស្ទជាព្រះរាជបុត្រានៃព្រះដ៏មានព្រះជន្មរស់នៅម៉ាថាយជំពូក16ខ16ព្រះយេស៊ូវបានឆ្លើយថាអ្នកស៊ីម៉ូនកូនយូណាសអើយអ្នកមានពរត្បិតមិនមែនជាសាច់ឈាមដែលបានសម្ដែងឲ្យអ្នកស្គាល់ទេគឺព្រះវរបិតានៃខ្ញុំដែលគង់នៅស្ថានសួគ៌វិញព្រះយេស៊ូវបានយាងមកផែនដីនៅពេលមនុស្សមានចិត្តរឹងពួកគេមិនអាចស្ដាប់ឮព្រះបន្ទូលរបស់ព្រះនៅពេលព្រះមានបន្ទូលត្រូវបាននិយាយមកកាន់ពួកគេមិនស្គាល់ព្រះរាជបុត្រានៃព្រះនៅពេលដែលទ្រង់កំពុងតែនៅចំពោះភ្នែករបស់ពួកគេឡើយប៉ុន្តែព្រះបានបើកភ្នែករបស់ពេត្រុសហើយគាត់បានស្គាល់ថាព្រះយេស៊ូវគឺជាព្រះមេស៊ីខ្ញុំសូមបញ្ចប់ចំណុចនេះត្រឹមហ្នឹងយើងនៅតែរង់ចាំស្ដាប់ខ្ញុំនៅវីដេអូក្រោយទៀត
ដែលនឹងនិយាយអំពីឋានៈរបស់ព្រះយេស៊ូវជាហោរាជាសង្ឃនិងជាស្ដេច